តៗគ្នាផងទាំងនេះជាដំណោះស្រាយករណីបាត់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរមួយសម័យខ្លួនត្រូវដាក់ពាក្យបណ្ដឹងបាត់និងពាក្យស្នើសុំតុតិយតាស្នើសុំបោះពុម្ពឡើងវិញនៅប៉ុស្តិ៍នគរបាលរដ្ឋបាលនៅទីលំនៅអចិន្ត្រៃយ៍ដោយជាប់ជាមួយអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរថតចម្លងបើមានករណីមិនចាំលេខអត្តសញ្ញាណប័ណ្ណដែលបានបាត់សូមភ្ជាប់បន្ថែមសេចក្តីចម្លងសម្បត្តិកំណើតនិងសៀវភៅស្នាក់នៅឬសៀវភៅគ្រួសារពេលទីតាំងដែលត្រូវយកពាក្យបណ្ដឹងបាត់និងស្នើសុំតុតិយតាមកដាក់ស្នើសុំបោះពុម្ពអត្តសញ្ញាណប័ណ្ណឡើងវិញបាននៅទីតាំងណាមួយដូចខាងក្រោមប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត់នៃទីលំនៅអចិន្ត្រៃយ៍អធិការដ្ឋាននគរបាលក្រុងស្រុកខណ្ឌនៃទីលំនៅអចិន្ត្រៃយ៍ស្នងការដ្ឋាននគរបាលរាជធានីខេត្តនៃទីលំនៅអចិន្ត្រៃយ៍ទីស្នាក់ការផ្ដល់អត្តសញ្ញាណប័ណ្ណផ្សារអ៊ីអន2សែនសុខឬអ៊ីអន3មានជ័យនាយកដ្ឋានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានទីលំនៅភូមិតាង៉ូវក្រោមសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញ3រយៈពេលទទួលបានគឺ21ថ្ងៃនៃថ្ងៃធ្វើការ។